ហេដ្ឋារចនាសម្ព័ន្ធដឹកជញ្ជូនចិនកើនដល់ 327.77 ពាន់ដុល្លារនាំមកជូនលោកអ្នកដោយ Azivelui សេវាផ្ញើនិងទទួលប្រាក់ទូទាំងប្រទេសកាន់តែងាយស្រួលនិងមានសុវត្ថិភាពយោងតាមទិន្នន័យមួយរបស់ក្រសួងដឹកជញ្ជូនចិនការវិនិយោគលើផ្លូវ Highway យានយន្តលបឿនលឿនបានកើនដល់ 702.6 បីលានយួនដែលស្មើនឹង 102 បីលានដុល្លារមានកំណើន 12% នៅឆ្នាំនេះចិនកំពុងបង្កើនការចំណាយលើហេដ្ឋារចនាសម្ព័ន្ធដើម្បីពង្រីកសេដ្ឋកិច្ចរបស់ខ្លួនតម្លៃនៃគម្រោងវិនិយោគអចលនទ្រព្យដែលបានអនុម័តនៅក្នុងត្រីមាសទី3នៃឆ្នាំនេះបានកើនឡើងដល់ 437.4 បីលានយួនដែលស្មើនឹង630លានដុល្លារស្មើនឹង4ដងនៃចំនួនទឹកប្រាក់សរុបក្នុងកំឡុងខែមេសាដល់ខែមិថុនាចិនបានសន្យាថានឹងបង្កើនសមត្ថភាពដឹកជញ្ជូនផ្លូវដែករបស់ខ្លួនដើម្បីសម្រួលដល់បញ្ហាកកស្ទះចរាចរណ៍និងការបំពុលបរិស្ថានក្រសួងដឹកជញ្ជូនចិនបាននិយាយថាការដឹកជញ្ជូនតាមផ្លូវដែកបានកើនឡើងដល់ 7.9% នៅក្នុងត្រីមាសទី1ដោយការដឹកជញ្ជូនខ្ជុងថ្មតាមរថភ្លើងកើនឡើងប្រហែល 10% ការដឹកជញ្ជូនតាមផ្លូវដែកស្មើនឹង 8.1% នៃការដឹកទំនិញសរុបដែលមានចំនួន 37.74 បីលានតោនបានកើនឡើង 7% នៅឆ្នាំនេះកាលពីខែកក្កដាចិនបាននិយាយថាខ្លួននឹងបង្កើនបរិមាណនៃការដឹកជញ្ជូនតាមរថភ្លើងឲ្យដល់ 30% នៅត្រឹមឆ្នាំ2020ដោយកត់សម្គាល់ថារថយន្តដឹកជញ្ជូនបានធ្វើឲ្យបំពុលបរិស្ថានពូជាងរថភ្លើង13ដងសូមចុច Subscribe បន្តមកចុចលើរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀត